và xong cột tiếp số bằng phổ thằng kiaอันนี้ยังมีรูปมนทำไมมือติดสำหรับใจรุ่มเลยจะดอดบองโพในเมียนปัญหากระเลียนนะจังปัญหากระเลียนบองโพดังให้เนี่ยได้เมียนปัญหากระเลียนชื่อยูเตอร์วิโฮตดอกเมียนการเลี้ยงเชียมติดพองบางจังอย่างดังให้เนี่ยได้เมียนปัญหากระเลียนคือป่าเมนเทนvà sauประเภทนั้นvề hướng một xây thì đây và đặc sau cái liênนั้นคือตะโคยกระเลียนจอบไว้vàคือบริษัทยังเธอกาโดกับเลี้ยนเขาวิทไลเหมือนเต้นบ่าให้ยังเธอโดนแก้วประเทศคลาจังมันเมียนอย่างนั้นบ่าจังวิธีการจำหน่ายลุยจราเหมือนเต้นอันนี้ยังมาใจรำเลยในรูปมวลเอาสดโบราณขมายสำหรับบองโปนในเมียนปัญหาซอยกระเลียนนะหรือมือก็กระเลียนก่อนเติบจะประดาเมียนปัญหาหรือเมียนปัญหาอยู่ห้อยบองโปในสารบองจมือรูปมวลนี้โดยแต่ช่วยเชี่ยวบาปัญหาจมือซอยกระเลียนบ่าให้บองโปนตกเวทีจุ่มเรือจังกรอยฟังเจ้าบองโปนตัวเป็นนัดเป็นครูอยู่บอลจมือลูกครูเป็ดไปบ้านฉบับล้อหนึ่งออกลัดเพียบจิมุนซาลบองรูปมวลนี้บ่ายมปุ่มตัวนี้จูนบองโปนทามือโรยเพียโรยด่าเธอดังแต่เจียเต้ปันท้ายเดซาแต่มีการจองกรองปีโดนตายยังปีดาวหมดได้ก่อนมีนปัญหาซอยกระลินให้มีนปัญหากระลินจอดจิตโคจิตไอจังนั้นนะก่อนมันดังตโรคูเป็ดเชียบาเลยนะชื่อลื่นโดยสมัยเลยก่อนก็ดังสดโบราณต่อគ្នាមកគាត់បានចងក្រងឲ្យខ្ញុំឃើញរូបមន្តនេះល្អក៏យកមកចែករំលែកដល់បងប្អូនដោយសារបងប្អូនខ្លះគាត់ឈឺកលៀនបងប្អូនខ្លះគាត់ឈឺអីផ្សេងអញ្ចឹងបានក្នុង channel របស់ខ្ញុំចែករំលែកនៅរូបមន្តអក្សរបុរាណខ្មែរជាច្រើនហ្នឹងហើយអូខេអញ្ចឹងគឺកុំឲ្យកាត់ពេលយូរខ្ញុំនឹងបង្ហាញអំពីរបៀបនៃការប្រើប្រាស់អក្សរនិងរបៀបនៃការធ្វើអញ្ចឹងរូបមន្តដែលយកមកព្យាបាលជំងឺខ្សោយក្រលៀនឬមួយក៏មានបញ្ហាក្រលៀនហ្នឹងឯងគឺបងប្អូនប្រើម្រះខ្មោចឬក៏ម្រះអាចសัตว์បាទម្រះខ្មោចហើយក៏ម្រះអាចសัตว์ហ្នឹងវាមិនធំអញ្ចឹងទេបើម្រះយើងស្លហូបហ្នឹងគឺធំវែងអញ្ចឹងណាបើម្រះអាចសัตว์បាទម្រះអាចសัตว์គឺក៏ម្រះខ្មោចហ្នឹងវាទុយប៉ុនមិនដៃប៉ុនមិនជើងទេហើយវាកាឡាវជ្រួញវាល្អិតជាងម្រះធំបាទចឹងបងប្អូនបើមិនស្គាល់សួរចាស់ទៅចាស់ប្រហែលជាស្គាល់ហើយស្រុកខ្លះគេហៅម្រះអាចសัตว์ស្រុកខ្លះគេហៅម្រះខ្មោចណាម្រះទុយប៉ុនមិនដៃប៉ុនមិនជើងហ្នឹងបាទវាសន្តានវាប្រហែលនឹងម្រះយើងស្លដែរគាត់ថាវាតូចជាងវាជ្រួញជាងបាទហើយស្លឹកអីវិញគឺប្រហែលគ្នាទេបាទអញ្ចឹងគឺយើងបេះម្រះអាចសัตว์ឬក៏ម្រះខ្មោចនឹងមកប្រហែលបេះច្រើនមកក៏បានដែរ10 20 30 40ផ្លែអីមកបេះយកឲ្យលាងទឹកឲ្យស្អាតបាទហើយយើងចិតវាជាចំណិតស្ដើងតូចមកចិតយកក្បិតមុខពីចិតណាចិតវាស្ដើងយ៉ាងហើយបងប្អូនយកវាទៅហាលឲ្យក្រៀមហាលវាឲ្យស្ងួតតិចមកបើយើងហាលវាឲ្យស្ងួតហាលវាបាន1ថ្ងៃ2ថ្ងៃមើលទៅស្ងួតល្អហើយបងប្អូនចង់យកលីងថែមក៏លីងទៅបើមិនលីងក៏ហីទៅគ្រាន់តែថាបើសិនលីងទៅវាមានជាតិឈ្ងុយអីចឹងណាហើយបងប្អូនមិនបាច់លីងទេគ្រាន់ហាលឲ្យស្ងួតយកទៅដាំទឹកបងប្អូនដាក់វា20ចំណិតណា20ចំណិតដែលយើងហាន់ហើយហ្នឹង20ចំណិតហ្នឹងយើងដាក់ទឹក2លីត្រមកបាទ20ចំណិតដាក់ទឹក2លីត្របាទរបៀបនៃការធ្វើ20ចំណិតដាក់ទឹក2លីត្រដាំទឹករងាស់ឲ្យពុះដល់20នាទីឲ្យវាចេញជាតិល្អដាក់ឲ្យវាចេញជាតិល្អមកបាទហើយបងប្អូនអាចពិសាបានហើយរបៀបនៃការពិសាគឺបងប្អូនពិសាបានស្មើបានក៏បានដែរបាទគឺយើងពិសាជំនួសទឹកហ្មងក៏បានដែរព្រឹកថ្ងៃត្រង់ល្ងាចឬមួយក៏យើងដូចខ្ញុំនិយាយយើងគឺយើងពិសាជំនួសទឹកហ្មងតែក៏បានដែរអត់បញ្ហាអីទេហ្នឹងណាបាទគឺសំខាន់របៀបនៃការធ្វើយើងដាំទឹកងាស់វាឲ្យពុះល្អមកហើយយើងងាស់វាឲ្យជឿយូរតិចមកបងប្អូនអាចពិសាបានហើយអូខេចឹងរាល់ចង្អុលផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបានបាទចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា